បាទជំរាបសួរបងប្អូនបាទសុខសប្បាយទាំងអស់គ្នាទេបងប្អូនបាទថ្ងៃនេះអង្គុយក៏នឹកឃើញចង់និយាយពីរឿងអតីតកាលពីក្មេងប្រាប់ឲ្យបងប្អូនណាឲ្យបងប្អូនដឹងហើយក៏ខ្លះក៏អត់សោចខ្លះក៏អាចមានរឿងដូចខ្ញុំកាលនៅពីក្មេងបងប្អូនបាទអញ្ចឹង រឿងពីក្មេងក៏យើងនៅក្មេងក៏យើងអឺមិនសូវបានគិតបានច្រើនគិតបានល្អអញ្ចឹងក៏ចង់និយាយកាលនៅពីក្មេងជូនបងប្អូនបាទអឺបានដឹងបាទពីជីវិតខ្លះខ្លះដែលខ្ញុំនៅពីក្មេងមុនមុនដែលខ្ញុំមកសំដែងបងប្អូនបាទ ចង់និយាយកាលនៅពីក្មេងក្នុងឆ្នាំអឺមក1990 1990 1991បាទកាលនោះខ្ញុំដូចជាអាយុ10ឆ្នាំជាងបាទ10ឆ្នាំជាង10ឆ្នាំហើយ10បើ10អាច16 17ឯងមើលទៅឬក៏អាច18អាហ្នឹងអត់បានអត់ចាំច្បាស់ដែរកាលនោះអឺពេលរៀននៅវិទ្យាល័យរៀននៅវិទ្យាល័យក៏បានលួចស្រឡាញ់ទៅលើនារីម្នាក់បាទដែលនៅស្រុកកំណើតបាទស្រុកកំណើតខ្ញុំនៅស្រុកក្រូចឆ្មាខេត្តកំពង់ចាមបាទកាលនោះនៅខេត្តកំពង់ចាមនៅឡើយទេបងប្អូនបាទនៅខេត្តត្បូងឃ្មុំបាទលួចស្រឡាញ់នារីម្នាក់ដែលកាលនោះនិយាយទៅដូចចេះលួចស្រឡាញ់ទេព្រោះនៅពីក្មេងក៏មិនបានអឺគិតបានវ័យឆ្ងាយតែក៏គិតថានារីម្នាក់កាលនោះគាត់នៅក្នុងភូមិមួយគ្នាបងប្អូនបាទនៅភូមិជាមួយគ្នារៀនវិទ្យាល័យមួយគ្នាបាទចេះលួចស្រឡាញ់គាត់ទៅបាទគាត់មិនដឹងខ្លួនចេះលួចស្រឡាញ់តែមិនជីវិតពីក្មេងហាក់ដូចបងប្អូនបាទបងប្អូនក៏អាចមានរឿងដូចខ្ញុំខ្លះក៏អាចមានរឿងលើសខ្ញុំហើយអាចខ្លះក៏ប្រហាក់ប្រហែលខ្ញុំដែរហ្នឹងហើយហើយក៏អាចខ្លះក៏មិនមានដែរអញ្ចឹងណាបងប្អូនមកទៅតាមយើងយុវវ័យរៀងរៀងខ្លួនបាទដូចសម័យពីមុនសម័យនេះក៏ដូចគ្នាណាសម័យនេះក្មេងៗក៏តែយើងពេញរូបពេញរាងទៅវាអាចមានអារម្មណ៍ថាលួចស្រឡាញ់អ្នកណាមួយដោយមិនបានដោយមិនបានគិតវែងឆ្ងាយបងប្អូនហ្នឹងហើយអញ្ចឹងគេលួចស្រឡាញ់គាត់ទៅគាត់មិនដឹងខ្លួនពេលណាជិះកង់ទៅរៀនហ្នឹងមានណាជិះកង់តាមពីក្រោយគាត់ទៅតែតែគាត់អៀនខ្ញុំពីក្មេងខ្ញុំនិយាយទៅអត់ហ៊ានអត់ហ៊ាននិយាយជាមួយនឹងរាសិស្សសិស្សនារីនេះគឺមិនហ៊ាននិយាយមួយមកហើយមិត្តភ័ក្តិនារីអត់មានទេមានតែមិត្តភ័ក្តិបាទប៉ោប៉ោដូចគ្នាដូចជាពីក្មេងដូចខ្លាចដូចខ្លាចនារីដូចមិនហ៊ានហើយលួចស្រឡាញ់គេតែបានលួចនឹងលួចរាប់លួចស្រឡាញ់រាប់ខែរាប់ឆ្នាំបាទក៏លួចស្រឡាញ់បាទហើយថ្ងៃមួយក៏ពូរបស់ខ្ញុំបានអឺទៅពីពេញទៅក៏បាន ហើយខ្ញុំមានបងប្អូនមានអ៊ំនៅពេញនេះម៉ែខ្ញុំក៏ឲ្យខ្ញុំមកនៅមួយអ៊ំបាទមករៀននៅមួយអ៊ំបាទនៅពេញពិតជាកាលនោះពិតជាមិនចង់មកទេដោយសារលួចស្រឡាញ់លួចស្រឡាញ់គាត់បាទលួចស្រឡាញ់គាត់មិនចង់មកទេតែម៉ែបខំឲ្យមកបាទម៉ែបខំឲ្យមកគាត់ថានៅស្រុកធ្វើស្រែចម្ការអត់បានអីទេប៉ុន្តែកាលនោះខ្ញុំពួកខ្ញុំធ្វើស្រែចម្ការដូចម៉ែគាត់មានប្រសាសន៍ខំធ្វើយ៉ាងណាតែមិនបានផលបងប្អូនបាទធ្វើមិនបានមិនបានទៅអសោះកាលនោះអញ្ចឹងក៏បង្ខំបង្ខំចិត្តមកដោយកាលនោះពូគាត់ជិះម៉ូតូអាគប់អាគប់មូលបាទប៉ិនក៏ចង់អឺពូខ្ញុំឥឡូវគាត់ហើយគាត់ខូចហើយគាត់ខូចយូរហើយបងប្អូនបាទគាត់គ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងអាហ្នឹងក៏បញ្ជាក់ប្រាប់បងប្អូនហើយអឺក៏បានអឺជិះម៉ូតូមួយគាត់បាទកាលនោះជិះម៉ូតូបើមិនជិះម៉ូតូជិះកាណូតបងប្អូនមានកាលនោះមានតែផ្លូវម៉ូតូទេដែលអាចជិះបានជិះឡានដូចមិនតទេបងប្អូនបាទតមកដល់កំពង់ចាមអីបានមានឡានជិះបើពីស្រុកមកអត់មានឡានទេមានជិះកាណូតបងប្អូនបាទជិះកាណូតពីស្រុកដូចឆ្មាមកមកចូលកំពង់ចាមប៉ុន្តែកាលនោះខ្ញុំខ្ញុំជិះកាណូតអើជិះម៉ូតូមួយពូជិះម៉ូតូមួយពូក៏ជិះមកមកក៏កាត់កាត់មុខផ្ទះមនុស្សដែលយើងស្រឡាញ់ក៏យើងអឺមើលបានទៅផ្ទះគេថាអូបើឃើញថ្ងៃនោះបើឃើញក៏ដាច់ចិត្តថាសេកហើយប្រាប់ថាមកពេញតែគាត់ណាអឺអត់ឃើញអត់ឃើញគាត់អញ្ចឹងជិះបដានឹកឃើញមកមិនចង់មកតែធ្វើម៉េចម្ដាយគាត់ត្រូវឲ្យយើងមកដើម្បីបំពេញវិជាដើម្បីរកអនាគតមកថ្មីនៅទីក្រុងបងប្អូនបាទហើយមកដល់អំពេញនេះមកនៅមកនៅចកាមូនបាទមួយអ៊ំបាទបន្តមកដូចជាថ្ងៃមួយខ្ញុំទៅរៀនភាសាអង់គ្លេសបាទក៏បានបាក់អើជួបពួកគាត់ជួបជួបដូចអត់នឹកស្មានថាបានជួបបានជួបដូចដូចជាវាវាវាសប្បាយចិត្តដែលថាឃើញពួកគាត់មិននឹកស្មានថាឃើញគាត់មកនៅនៅពេញបាទនៅពេញដែរកាលនោះដូចពួកគាត់មករៀនមករៀនអ៊ុតសក់បាទហើយនៅនៅគៀកតំបន់ដែលខ្ញុំនៅគាត់នៅបើខ្ញុំនៅចកាមូនគាត់នៅខាងផ្សារបឹងកេងកងហើយខ្ញុំរៀនខ្ញុំទៅរៀនភាសាអង់គ្លេសនៅសាលាបឹងកេងកងបាទហើយក៏បានជួបទៅអាស្រ័យតាក់តងគ្នានិយាយតែគ្មានទេគាត់នោះមិនដឹងទេមិនដឹងថាខ្ញុំលួចស្រឡាញ់នៅតែអត់និយាយដែរបាទតមកមានផ្ទះមិត្តភ័ក្ដិខ្ញុំនៅចិត្តនឹងមួយក៏ពួកគាត់អាសាណាត់ពួកយើងនៅស្រុកមួយគ្នាកាលនោះនៅស្រុកហើយទៅអង្គុយលេងញ៉ាំអីលេងនៅផ្ទះគាត់ហ្នឹងបាទហើយក៏មិនមានពីអីនិយាយអីមួយពួកគាត់ដែរតែតែបានតែមកអហើយមកលួចស្រឡាញ់គាត់ដែរបាទមិនហ៊ាននិយាយទេបងប្អូនបងក្មេងនៅអៀនបាទបងប្អូនបាទអញ្ចឹងហើយបន្តទៀតจะមើលវាបែបមកទៀតจะមើលចាំមើលវីដេអូបន្តទៀតបងប្អូនមកឥឡូវសូម slash ប៉ុណ្ណេះសិនអញ្ចឹងរឿងខ្ញុំវាមានច្រើនកលៈអញ្ចឹងចាំបងប្អូនមកទស្សនាបន្តទៀតហើយបងប្អូនសូមកុំភ្លេចជួយ Subscribe វីដេអូខ្ញុំផងមកខ្ញុំអឺបានបងប្អូនមើលច្រើននេះខ្ញុំនឹងធ្វើរឿងខ្លីវែងរឿងអប់រំបាទ រឿងកំប្លែងបាទដើម្បីជូនបងប្អូនទស្សនាបាទព្រោះឥឡូវឲ្យសហការជាមួយនឹងបងឆានីនិងតារាបាទជើងជើងចាស់និងថ្មីបាទដើម្បីធ្វើជារឿងបាទផ្សេងផ្សេងជូនបងប្អូនទស្សនាបាទបន្តបន្តហើយហើយសូមកុំភ្លេចបងប្អូនបាទជួយ Subscribe វីដេអូខ្ញុំដើម្បីឲ្យខ្ញុំអឺបានធ្វើរឿងជូនបងប្អូនទស្សនាហើយកុំភ្លេចតាមដានរឿងខ្ញុំនេះជារឿងពិតបាទហើយចង់និយាយរឿងពិតអឺកាលពីក្មេងជូនបងប្អូនទស្សនាកុំភ្លេចនៅភាគទី2បងប្អូនបាទតើរឿងខ្ញុំវាទៅដល់ណាទៀតបាទសូមអរគុណសូមជម្រាបលាបងប្អូនបាទ។